សាវថេនិទានំទេនកោវណសមយេណចបកិយាភិក្ខុសសិសាងបរុបធ្វាអន្តរករេនិសិតន្តិពេណអកុនិតោអន្តរករេនិសិតិសមតិសិក្ខាករណិយាណអកុនិតេណអន្តរករេនិសិតិតពាំងយោអនាតរិយាងបដិច្ចសសិសាងបរុបធ្វាអន្តរករេនិសិតតេអបតិទុគដសអនាបតិអសញ្ជជ្ជអសតិយាអជានន្តសកិលានសវិសុបកតសអវតិសុអមតកសអតិកមិកសាតិសាវថៃនិទានសម័យនោះឯងពួកឆបកីវិខទទូក្បាលអង្គុយនៅក្នុងចន្លោះផ្ទះឡាទ្រង់ត្រាស់ថាវិខក៏បីធ្វើសេចក្តីសិក្សាថាអាត្មាឯងនឹងមិនទទូក្បាលអង្គុយនៅក្នុងចន្លោះផ្ទះវិខមិនត្រូវទទូក្បាលអង្គុយនៅក្នុងចន្លោះផ្ទះទេវិខណាអាស្រ័យសេចក្តីមិនអើពើហើយទទូក្បាលអង្គុយនៅក្នុងចន្លោះផ្ទះត្រូវអាបត្តិទុកវិរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន8យ៉ាងគឺវិខមិនក្លែងមួយវិខមិនមានស្មារតីមួយវិខមិនដឹងខ្លួនមួយវិខមានជំងឺមួយវិខោចូលទៅកាន់ទីនៅមួយវិខោមានសេចក្តីអន្តរាយមួយវិខោឈួតមួយនិងវិខោដើមបញ្ញត្តិមួយ